អូខេណាសួស្តីទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយបង្ហាញពីរបៀបបង្កើត Mi Account អញ្ចឹង Mi Account គឺមានប្រយោជន៍មែនតើសម្រាប់អ្នកដែលប្រើប្រាស់ Xiaomi ទូរស័ព្ទ Xiaomi ឬក៏ឧបករណ៍ Xiaomi អញ្ចឹងដើម្បីបង្កើត Mi Account បានដំបូងយើងត្រូវចូលទៅ Browser បន្ទាប់មកទៀតយើងចូលទៅក្នុង account.xiaomi.com អញ្ចឹងយើងឃើញផ្ទាំងមួយនឹងលេចឡើងមកបន្តមកទៀតសម្រាប់អ្នកដែលអត់តមាន account យើងចូលទៅលើពាក្យថា create account នៅទីនេះយើងមាន2ទី1យើងអាចបង្កើតតាម email និងមួយទៀតយើងបង្កើតតាមលេខទូរស័ព្ទអញ្ចឹងបើយើងមានលេខទូរស័ព្ទវាងាយស្រួលជាង email អញ្ចឹងយើងយកពាក្យថា create by using phone numberបន្តមកទៀតយើងចូលទៅក្នុង country region នេះយើង change ទៅជា Cambodia ដើម្បីយើងយកលេខទូរស័ព្ទខ្មែរមកប្រើ Cambodia បន្តមកទៀតយើងវាយលេខទូរស័ព្ទបញ្ចូលអញ្ចឹងខ្ញុំឧទាហរណ៍ថាលេខមួយនេះចុះបន្តពីយើងវាយបញ្ចូលហើយយើងវាយលេខឲ្យនេះវាយឲ្យត្រូវមកតាមវាហ្នឹងអូខេហើយយើងគឺពាក្យថា create me accountអញ្ចឹងនឹងមាន message មួយ load ទៅទូរស័ព្ទរបស់យើងបន្ទាប់ពីយើងទទួលបាន message ហើយយើងគ្រាន់តែយកលេខកូដហ្នឹងយកមកវាយបញ្ចូលវាជាការស្រេចអូខេបន្ទាប់ពីយើងទទួលបាន message ពីខាង Xiaomi យើងយកលេខកូដមកវាយបញ្ចូលមកហើយយើងជួយលើពាក្យ next អញ្ចឹងទីនេះ password គឺមាន2យើងត្រូវដាក់លេខអសលាយជាមួយនឹងលេខធ្វើម៉េចឲ្យបាន8ខ្ទង់ឡើងទៅខ្ញុំឧទាហរណ៍ថាយើងប្រើចេះចោះយើងធ្វើម៉េចដាក់ឲ្យដូចគ្នាលើនឹងក្រោមដាក់ឲ្យដូចគ្នាហើយយើងគឺពាក្យថា submit អញ្ចឹងបន្ទាប់ពីនឹងយើងនឹងទទួលបានមាន account មួយដែលជោគជ័យហើយយើងអាចប្រើប្រាស់មាន account ហ្នឹងជាមួយនឹងមាន home ក៏បានប្រើជាមួយនឹងមាន cloud ក៏បានដែរអូខេអញ្ចឹងអរគុណសង្ឃឹមថាអ្នកទាំងអស់នេះអាចបង្កើតមាន account បាន